បាទសូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនជាទីរាប់អានខ្ញុំមកសូមជូនព័ត៌មានក្រោមចំណងជើងថាបាទហ្វេនហ្វេនញាក់ព្រឺក្រោយឃើញបាទអ្នកនាងដេនីខ្វាន់បាទបីកូនស្រីប៉ៅរួចពោលពាកប្លាយប្លែកថាបាទមីម៉ាយក៏មីម៉ាយទៅខ្ញុំមិនខ្វល់ទេបាទមីម៉ាយខ្ញុំគូរំលឹកនិងបញ្ជាក់ឡើងវិញបន្តិចផងណេថាបាទអ្នកនាងដេនីខ្វាន់គឺជាតារាសម្ដែងដ៏ល្បីម្នាក់ដែលមាន ខ្មែរបងប្អូនពាជីពរដ្ឋខ្មែរមន្តាញានុទេពតជាបានស្កัวច្បាស់ជាក់ជាមិនខានហើយក៏ត្រូវជាម្ដាយបងការរបស់សុកគឹមហងហៅល្អហូបាទផងដែរព្រោះតែជោគជ័យនឹងក្នុងអាជីពនិងមុខជំនួញរបស់ខ្លួនទៅពัวឲ្យបាទតារាស្រីម្នាក់នេះមានភៀបបាទសង់បាទម៉ូតែលបាទនៅព្រះវិហារមើលទៅពិតជាធំនិងមោតស្អាតបាទញាក់សាច់ ហើយកន្លងទៅថ្មីថ្មីនេះគេឃើញអ្នកនាងដេនីខ្វាន់តែងតែបង្ហាញសកម្មភាពឯមល្ហែមនិងស្និទ្ធស្នាលជាមួយបរិភោគម្នាក់បាក់ឈ្មោះថាច័កលេងត្រូវជាស្វាមីមើលទៅពិតជាពိုးពេញទៅដោយក្តីសុខនឹងមានសុភមង្គលខ្លាំងណាស់បាគួរចំណែនដល់ហើយបាលុមមកដល់ថ្ងៃទី8ខែសីហាឆ្នាំ2022អ្នកនាងដេនីខ្វាន់បានសម្រាលកូនស្រីម្នាក់ទៀតដល់ជោគជ័យហើយទាំងម្ដាយនិងកូនមានសុខភាពល្អ បាទពិសេសកូនស្រីម្នាក់នេះបាទមានមុខមាត់បាទស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ណាស់មែនតើបាទមានឈ្មោះពីរនោះទៀតដាក់ថាបាទ Jasmine បាទអ្នកនាងបាទ Deniquan បានភ្ជាប់សាយ៉ាងខ្លីមួយរំភើបបាទយ៉ាងខ្លាំងថាកូនបាទស្រីមកកើតនៅថ្ងៃទី8ខែ8 2022នៅមន្ទីរពេទ្យបាទ Orchid បាទកោះពេជ្រស្រាប់តែប្រហែលថ្ងៃយ៉ងក្រោយនេះ នៅក្នុងខែមករាបាឆ្នាំ2023ក្រុមគណីទទួលការភ្ញាក់ផ្អើលខ្លាំងក្រោយទទួលបានដំណឹងថាអ្នកនាងដេនីខ្វាន់នឹងលោកចឹកលេងបានសម្រេចចែកផ្លូវនេះហើយនៅក្នុងនោះអ្នកនាងដេនីខ្វាន់បង្ហោះសារផ្ល ্লাই ផ្លែកបាជីហូហាយបើថាថ្ងៃថ្មីខែថ្មី2023បា single បា mommy នោមកូនមាសបាមើលទេពិសេសអង្គវត្តម្ដង តាំងពីមេម៉ាយម្ដងទៀតមកសំបីតែចូលសង្គ្រាមធ្វើម្ហូបឈូតសរសើរខ្លួនឯងណាស់តែ៤ខែសោះប่ะអាចប่ะយកគីឡូដូចដើមវិញបានបា single បាទឥឡូវនៅតែ24 42គីឡូទេចាបាទស្រអអស់25គីឡូបាទអ្នកឆាតញ៉ៃអើយញ៉ៃប่ะឯញ៉ៃម្លេះចាំមេម៉ាយឲ្យគ្រប់មួយឆ្នាំសិនមើល ເຕີບតែເມຍມາຍបានមួយខែសោះនឹងສົມទູ້បាអូនអត់ទាន់បើកទេដេនីខ្វាន់បន្តប្រាប់ថាខោអាវបាគ្រួសារខ្ញុំទិញអស់បាជាង10000ដុល្លារពេលបៃគនេះទៅសល់បានណែនទູ້ខ្ជិលຕົកបាននោមចងៀតទູ້បើយកទៅបោះចោលស្ដាយអណិតដល់អ្នកដែលបាអត់អីឆ្លាតបាអញ្ចឹងទុកលាយចាយដល់អ្នកបាដែលអត់ទៅល្អជាង បាទតរណោះទេស្រាប់តែម្សិលមិញនេះទៀតនៅថ្ងៃទី12ខែមីនាឆ្នាំ2022 23បាទសំតោដេនីខ្វាន់បានទម្លាយអារម្មណ៍នេះចេញមកទៀតថាមេម៉ាយក៏មេម៉ាយទៅខ្ញុំមិនខ្វល់ទេបាទមេម៉ាយខ្ញុំមេម៉ាយមានផ្ទះមានដីបាទមានឡានជីមានលុយចាយនិងមានមុខរបរនៅទៅខ្វល់ស្អីលោកអើយបាទមិនមែនគេចិញ្ចឹមយើងឯណាគឺយើងវិញ តាដែលចិញ្ចឹមគេពេលនេះបេះដូងអូនកំពុងបើកបើកហាមដើរព្រះផ្ដាសប្រយ័តច្រឡំចូលក្នុងបេះដូងអូនបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំអោយបងប្អូនរងចាំ YouTube មេតា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា